បាទសូមតាមហានការគ្រប់ជម្រាបសួរដល់អស់លោកលោកស្រីនៅនាងកញ្ញាបងប្អូនរួមជាតិនិងប្រិមិត្តអ្នកស្ដាប់គ្រួសារ FM 99.5 MHz ជាទីគោរពនិងជាទីស្រឡាញ់បាទរីរីណាស់ដែលបានវិលមកជួបលោកនាងប្រិមិត្តជាថ្មីម្ដងទៀតនៅក្នុងនេតិជំនឿខ្ញុំចងល់អ្នកបាទហើយនេតិយើងតែងតែមានវិក្កាមកិត្តិយសរបស់យើងដែលលោកមានវត្តមានចូលមកបកស្រាយបំភ្លឺនៅក្នុងប្រធានប ដោយមានការចូលរួមពីលោកអ្នកត្រីមិត្តយើងផងដែរបាទបាទលោកអ្នកបានតាមដានស្ដាប់នីតិយើងហើយលោកចាប់អារម្មណ៍បាទលោកអាចទូរស័ព្ទចូលរួមបានបាទតាមរយៈទូរស័ព្ទពីរប្រព័ន្ធបាទមួយប្រព័ន្ធនោះគឺ012 699 018និងមួយប្រព័ន្ធទៀតគឺ097លេខ5 699និង018ដូចគ្នាបាទនីតិយើងនឹងស្វាគមន៍លោកអ្នកដែលក្តីសោមនស្សរីករាយបាទអរគុណណាស់ដើម្បីកម្ពុជាអូសបន្លាយពេលវេលាយូរ ខ្ញុំបាទក៏សូមស្វាគមន៍ដល់ភ្ញៀវកិត្តិយសរបស់យើងតែម្ដងបាទសូមជម្រាបសួរដល់លោកសិនសំឡាងបាទបាទសូមជម្រាបសួរដល់លោកម៉ាយឿនបាទបាទអរគុណដែលលោកមានឱកាសចូលមកបំរើដល់លោកអ្នកនិងប្រិមិត្តតាលោកមានអារម្មណ៍យ៉ាងណានៅថ្ងៃនេះបាទបាទថ្ងៃនេះក្តៅបាទបាទខ្ញុំមានរមក្តៅក្តៅយើងធ្វើដំណើរតាមផ្លូវជិះម៉ូតូស្វែងរកទឹកដងផឹកឲ្យតិចបន្តិចបាទតែយ៉ាងណាក្តៅក៏នៅតែមាន ក្ដីអរសុបាយដែលបានមានអាកាសជួបប្រិយមិត្តជាពិសេសជនរួមជាតិមិត្តអ្នកស្ដាប់របស់យើងដែលតែងតែគាំទ្រវីស័យ99.5នេះខ្ញុំបាទពិតជាអរគុណព្រះអង្គណាស់ដែលយើងមានអាកាសចែករំលែកបាទផ្ដោតប្ដូរចំណេះចេះដឹងបបិសោតដល់គ្នាទៅវិញទៅមកជាពិសេសអនុញ្ញាតខ្ញុំបាទមានអាកាសចែករំលែកនៅឲ្យតែខ្ញុំមានជូនដល់ជនរួមជាតិជាពិសេសថ្នាក់ដឹកនាំគ្រឹបអសាតជាដាំលាបាទសូមអរគុណបាទ អគុណបាទដែលលោកមានចំណាយនៅក្នុងការបំរើពន្យកិច្ចរបស់ព្រះទាំងនៅក្រមជំនុំទាំងមានសម្លេងដែលផ្សាយទៅតាមប្រឡោគធាតអាកាសដែលលោកអ្នកប្រិមិត្តយើងលោកកំពុងតែទន្ទឹងរង់ចាំបាននៅម៉ោងនេះបានលោកចាំយ៉ាងច្បាស់ណាស់ហើយលោកកំពុងតែទន្ទឹងថាតើនៅថ្ងៃនេះនីតិជំនឿខ្ញុំចងល់អ្នកនឹងលើកយកប្រធានបតអ្វីមកជម្រាបចែកជូននោះ បានចឹងដើម្បីខ្ញុំឲ្យលោកអ្នកទន្ទឹងរង់ចាំយូរបាទខ្ញុំជម្រាបជូនតែម្ដងប្រធានបដដែលយើងនឹងលើកយកមកពិភាក្សានៅថ្ងៃនេះគឺក្តីក្រោតរបស់ព្រះបាទថាតើព្រះជាម្ចាស់បាទមានសេចក្តីក្រោតនឹងគឺមានលក្ខណៈដូចមួយដេចបាទសេចក្តីក្រោតរបស់ព្រះជាម្ចាស់ ដូចជាកំហឹងរបស់មនុស្សយើងដែរឬទេបាទឬក៏យ៉ាងណានោះបាទនៅពេលបន្តិចទៀតនេះโลกវាគ្មានកិត្តិយសរបស់យើងโลกនឹងបំភ្លឺឲ្យបានពុស្ដានិងសីចម្រើបាទឥឡូវនេះមុននឹងយើងចូលទៅក្នុងការពិភាក្សាឲ្យបានសីចម្រើនោះបាទសូមលោកជំរាបជូនពីគោលបំណងក៏ដូចជាកម្មវត្ថុដែលចង់ជួយដល់លោកអ្នកប្រិមិត្តអ្នកស្ដាប់របស់យើងមកសូមជឿបាទខ្ញុំដាក់ដេចដេកក្រោតរបស់ព្រះនឹងគឺចង់ឲ្យយល់អំពីពាក្យ ពីបរមបុរាណដែលសម្ដៅទៅលើទាំងមនុស្សទាំងអតិទេពទាំងវិញ្ញាណណាតាតើពាកក្រោតឬក៏កំហឹងខឹងសម្បាវាមានន័យបែបណាចំពោះពាកហ្នឹងបាទហ្នឹងគោលបំងទី1ហើយទី2ខ្ញុំបាទចង់ឲ្យយល់ដែរថាបើជាអតិទេពតើអតិទេពណាខ្លះដែលមានសក្តិក្រោតតើសក្តិក្រោតសុទ្ធតែអាក្រក់ឬ តើបើអក្រក់មែនតើអតិធិបនោះគួរតែយើងយកមកជិះព្រះឬយ៉ាងណាចឹងគបំណងទីភឹងចំចង់បញ្យលថាព្រះមានសិក្តីក្រោតតើយើងកំណត់សិក្តីក្រោតរបស់ព្រះនៅក្នុងផ្លូវសច្ចិរិតផ្លូវល្អវិជ្ជមានបែបម៉េចបាទដើម្បីកំឲ្យមនុស្សលោកនេះបាទខកចិត្តខកបំណងចំពោះឬក៏កំឲ្យមនុស្សលោកភ័យតក់ស្លុត ចំពោះសក្តិដីក្រោតរបស់អតិទេពដែលយើងតែងតែប្រើពាក្យកំផឹងអតិទេពបាទទី3ខ្ញុំបាទចង់ពន្យល់ដែរពីពួកឋានាមិនក្រាន់តែអតិទេពក្រោតទេមនុស្សចេះຄੰងមនុស្សមានអារម្មណ៍សេចក្តីចេតនាចុះក្រោតរបស់មនុស្សមានអវ័យតកតងជាមួយនឹងជំនឿតកតងជាមួយនឹងអតិទេពបាទបញ្ញាអំពីរឿងថាយើងមានមច្ចា ជាអ្នកបបីបាច់ថេរេសាថាតើសក្តិក្រោតគណាខ្លះដែលជួយឲ្យលោកអ្នកមានជីវិតដែលស័ក្តិសមល្មមមានប្រយោជន៍ចំពោះអតិเทพរបស់ខ្លួនអញ្ចឹងបើសិនជាលោកអ្នកមានជំនឿផ្កខ្លួនដែលហាក់បីដូចជាតក់ slot ចំពោះសក្តិក្រោតរបស់អ្វីមួយយ៉ាងលោកអ្នកបែរជាភ័យតក់ slot ហាក់បីដូចជា កថាវិញ្ញាណទាំងអស់នោះធ្វើបាតខឹងសម្បាដល់កូនចៅប៉ិនចំពោះលោកអ្នកដែលយើងតែងតែមានអារម្មណ៍ខឹងសម្បាហើយខឹងសម្បានឹងវាពិតជាដោះស្រាយបញ្ហាចំពោះចម្ងឿលោកអ្នកបានដែរឬយ៉ាងណាអញ្ចឹងសូមឲ្យលោកអ្នកបានយល់ច្បាស់ហើយទី4ខ្ញុំចង់ឲ្យលោកអ្នកយល់អំពីលក្ខណៈសម្បត្តិជាពិសេសគុណប្រយោជន៍សរប្រយោជន៍ នៃសក្តិដីក្រោតរបស់ព្រះដែលមានជាប់ជាមួយនឹងដីស្រឡាញ់ព្រះដែលបង្កើតផ្ទៃមេឃផែនដីព្រោះមិនមែនគ្រាន់តែសក្តិដីក្រោតដល់កាច់សាហាវដែលយើងគួរតែណាដល់ឆ្ងាយបោះបងមិនចង់ទទួលយកព្រះដែលមានគុណប្រជេសដាននឹងទេបានជិះឃើញតែពិភពលោកមានអ្នកខ្លះលោហូតដល់ខ្លាចមែនតែនបាទប៉ុន្តែព្រះយើងនេះមិនមែនជាព្រះយ៉ាងដូចនោះអញ្ចឹងឲ្យអស់លោកនុកស្រីប្រិយមិត្ត ដែលជាអ្នកជឿក្តីអ្នកមិនជឿក្តីជាបីអ្នកជឿក៏កាន់តែស្គាល់ប្រអងច្បាស់ឡើងហើយអ្នកមិនតាន់ជឿហ្នឹងក៏លោកបានសិក្សាឲ្យស្គាល់ស៊ីជ្រើប្រៀបធៀបជាមួយអង្គអតិទីបដែលជំលឿជំនឿដែលខ្លួនមានជាមួយបកុលដែលខ្ញុំបាទនឹងលើកឡើងនេះបាទចឹងឲ្យយល់អំពីសេចក្តីក្រោតណាដែលនៅក្នុងព្រំដែនក្តីស្រឡាញ់របស់ព្រះបាទចុងក្រោយខ្ញុំចង់បញ្ជាក់អស់លោកអ្នកបងប្អូនថាមនុស្សមានកំហឹង ណាស់មនុស្សមានកំហឹងមនុស្សមានអារម្មណ៍អញ្ចឹងព្រះដែលបានបង្កើតយើងក៏ព្រះមានអារម្មណ៍មានកំហឹងដែរអញ្ចឹងចង់ឲ្យលោកអ្នកយល់ថាព្រះមានអារម្មណ៍សេចក្តីចេតនាមិនមែនជាព្រះដែលស័ក្តិតែកតែងដោយស្នាដៃមនុស្សទេអញ្ចឹងក្នុងនាមយើងជាអ្នកជឿយើងមិនអាចធ្វើដួលតួដើរតួដោយជិលឈើដុំថ្មបាទធ្វើអារម្មណ៍ សមងស្មាត ਸਮ ាធិដោយមិនទទួលយកនៅអារម្មណ៍ពិតទេយើងមានអារម្មណ៍សេចក្តីចេតនាចេះខឹងបាទយើងស្អប់ដោយព្រោះដោយដឹងថាតើកំហឹងស្អប់ទាំងអស់នោះវាសំដៅទៅលើអីទី4ខ្ញុំចង់ឲ្យលោកអ្នកយល់អំពីសារៈប្រយោជន៍នៃកំហឹងក្នុងសេចក្តីសច្ចៈរិទ្ធនិងមិនសច្ចៈរិទ្ធណាសេចក្តីបរិសុទ្ធនិងបរិសុទ្ធតើយើងធ្វើយ៉ាងម៉េចដើម្បីយើងអាចคลายទៅជាបុគ្គលដែលមាន អរាមខឹងសម្បាដែលនៅក្នុងព្រំដែនសុចិរិទ្ធនិងមន្តសុចិរិទ្ធនេះជាកូនបំងរបស់ខ្ញុំបាទដើម្បីលោកអ្នកកាន់តែមានជំនឿជឿព្រះឲ្យយល់នៅកាន់តែប្រតិបត្តិជំនឿច្បាស់ជាងមុនទៅទៀតจึงសូមព្រះពទានពរសូមអរគុណបាទអរគុណនេះបាទមុននឹងលោកនេះប្រិមិតបាទចូលរួមតាមដានស្ដាប់នៅក្នុងការពិភាក្សានៅក្នុងប្រតិបត្តិក្តីក្រោតរបស់ព្រះនោះបាទ សោមរីរីកំសាន្តជាមួយនឹងបាត់ចម្រៀងមួយបាត់សិនហើយយើងនឹងវេលមកជួបគ្នាបន្តពីបាត់ចម្រៀងបាទសោមរីរីដោយមិត្តរី 9.5ផ្សាយចេញពីទីក្រុងភ្នំពេញបាទលោកអ្នកប្រិយមិត្តគ្រូសារ FM 99.5 MHz ចេញទីគ្រប់នឹងចេញទីមេត្រីលោកអ្នកកំពុងតាមដានស្ដាប់បាទនៅក្នុងន िती ជំនឿខ្ញុំចងល់អ្នកបាទយើងលើកអំពីប្រធានបទក្តីក្រោតរបស់ព្រះបាទបាទឥឡូវយើងនឹងចូលទៅក្នុងប្រធានបទរបស់យើង បាទលោកអ្នកប្រិយមិត្តលោកបានតាមដានស្ដាប់លោកមានចំណាប់អារម្មណ៍ក៏អាចទូរស័ព្ទចូលរួមនៅក្នុងនីតិយើងបានបាទតាមរយៈទូរស័ព្ទ012 699 018និង097លេខ5 699និង018ដូចគ្នាបាទនីតិយើងនឹងស្វាគមន៍លោកអ្នកដែលក្តីសោមនស្សរីករាយបាទអរគុណណាឥឡូវនេះមុននឹងយើងចូលទៅក្នុងការពិភាក្សានៅក្នុងប្រធានបတ်យើងឲ្យបានស្គីជ្រើមបាទជាបឋម បាទសូមលោកជម្រាបជូនដល់លោកអ្នកនិងប្រិយមិត្តបាទដូចជានៅក្នុងគោលបំណងរបស់លោកថាចង់ឲ្យលោកអ្នកប្រិយមិត្តលោកបានយល់អំពីពាក្យពេចនៅក្នុងសេចក្តីក្រោតរបស់មនុស្សរបស់អតិថិទេបឬក៏វិញ្ញាណបាទអញ្ចឹងតើអត្តន័យរបស់សេចក្តីក្រោតនោះយ៉ាងណាសូមជួយបាទបាទយើងខ្ញុំបាទចង់បញ្ជូលទៅតាមជំនឿប្រពៃណីនេះណាបាទបាទបើ បើក្រាន់តែគិតនៃពាកនឹងរឿងក្រោតខឹងសម្បានឹងលោកអ្នកតែឆ្លងកាត់ប័ត្រពិសោតខ្លួនហើយមនុស្សណាមិនចេះខឹងມັນយ៉ាងហែណែនណាមិនចេះក្រោតអ្នកខ្លះនិយាយក្រោតខឹងក្រោតគ្រឿក្រោតអីចឹងទៅណាប៉ះហើយបើខ្ញុំបាទចង់បញ្ជាក់លោកអ្នកយល់នៅក្នុងបុពុហេតុរឿងក្រោតរឿងខឹងនេះមិនមែនជារឿងចម្លែករបស់មនុស្សទេពីព្រោះមនុស្សមានសារជាតិ ជាពួយព្រះទាំងពីដើមរៀងមកទោះបីជាវិជាសាស្ត្រថាមនុស្សចេញពីស្វាហ្នឹងខ្ញុំតែងតែនិយាយថាមនុស្សមិនមែនចេញពីស្វាទេពីព្រោះទោះបីជាការវិវត្តរបស់សង្គមវិជាសិក្សាមនុស្សថាមនុស្សចេញពីណាក៏ដោយប៉ុន្តែរឿងពុតវានៅតែរឿងពុតត្រង់ថាមនុស្សដឹងខ្លួនឯងថាមនុស្សមិនមែនមកពីស្វាបានជារឿងក្រោតរឿងខឹងហ្នឹងវាមានទាំងពីកំណើតរបស់មនុស្សមកតាមមនុស្សចេះយំមែនទេចេះខឹងគាត់ខ្លោហំងៀលចេះ សម្ដែងទឹកមុខថាមិនសប្បាយចំពោះអវ័យដែលបើដែលបុគ្គលឬក៏ទេវៈនៅដើលដែរសម្ដែងថាមិនពេញចិត្តតែបើនិយាយពីចំណួរនៅក្នុងភាសាបុបាកាលបុរាណណាជាពិសេសពួកក្រិចពួកអ្នកគេឲ្យអត្តធិបទៅលើបុគ្គលអត្តធិបហ្នឹងគេតែងតែបច្ចៈណាស់ចំពោះទូអង្គបុគ្គលអត្តធិបថាអត្តធិបណាជាអត្តធិបណា ខ្ញុំមិនជួបទៅពីនេះជំនឿវប្បធម៌របស់យើងច្រើនពេកទេពីពលកអ្នកជ្រៀបពេកជាក់ស្ដែងដូចជារឿងដូចជាជំនឿរបស់ប្រមាញ់សាសនាណែមានព្រះវិស្ណុណែព្រះព្រំព្រះអិនចឹងទៅវាមានព្រះរហូតដល់កំណត់ព្រះធម្មជាតិមានព្រះគណីមានព្រះនេះព្រះនោះជាដើមលាក់បើណាតួអង្គព្រះសំខាន់វាមានព្រះវិស្ណុក្តីព្រះព្រំក្តីជាដើមលាក់ទៅតាមលក្ខណៈ បកគលដែលគេកំណត់ប៉ិនខ្ញុំបែតលោករករឿងដើមទៅវិញថាអីជាក្តីក្រោតក្រោតដែលគេបជានឹងនៅក្នុងភាសាបុបាកាលគេមិននិយាយគ្រាន់តែពាក្យថាខឹងអារម្មណ៍มันសบายក្រៀមក្រំតែប៉ុណ្្នឹងទេបាទវាមានតែពាក្យថារ៉ាត់រ៉តឬក៏រាស់ដែលភាសានឹងបជាថាខឹងណាស់ដូចគ្នាប៉ណ្ណេះបើនិយាយពីខឹងសំដែងទៅលើកម្រិតនៃអារម្មណ៍ដែលបញ្ជាក់អំពីរឿង ភៀបក្រៀមក្រំចិតណែយើងនិយាយណាខឹងមិនមែនព្រោះតែយើងប្រព្រឹត្តអំពើណាមួយដល់នាំឲ្យខឹងទេមានន័យថាបកគលនឹងកំពុងសំដែងបញ្ចេញអារម្មណ៍ពិតចំពោះភៀបក្រៀមក្រំដែលមិនចង់ឲ្យរូបកាយខ្លួនឬអ្នកដឹកដៃធ្លាក់នៅក្នុងអនភៀបឬសក្តីហិនវិនិច្ឆ័យដែលព្រោះតែរឿងអាក្រក់ អានេះគេហៅថាខឹងនឹងមិនមែនជាការដាក់កំហុសបំផ្លាញទេកំហឹងបំផ្លាញគេមិនមែននិយាយកំហឹងឡើយអញ្ចឹងបានជាពួកអ្នកប្រាជ្ញគេបជាគេកំណត់ខឹងក៏មិនមែនជាភៀបល្វីងជឺចត់នោះដែរបាទខឹងក៏មិនមែនជាការបង្កើតឲ្យទៅជាកំហឹងជាភ្លើងឆេះសធោសន្ធុណាដែលនាំឲ្យកើតមានសក្តីហិនវិនាសឆេះអានឹងមិននិយាយពីឆេះមិនមែនឆេះ អើក្នុងផ្លូវអឺរឿងនៃពាក្យទៅប៉ុណ្ណឹងវិញធៀបគឺថាឆេះទាំងផ្លូវកំណត់ផ្លូវអារម្មណ៍ចឹងដែរបាទអញ្ចឹងសរុបសេចក្តីមកកំហឹងក្រោតខឹងហ្នឹងគឺសម្ដៅទៅលើអារម្មណ៍ពិតដែលបកុលម្នាក់កំពុងតែក្រៀមក្រំណាมันสบายจิตចំពោះការប្រព្រឹត្តដែលมันទំនងដែលទាស់ទៅនឹងសេចក្តី សេចក្តីឬក៏តែទោះតឹងសក្តិពិតដែលខុសប្រច្ចាណាប្រច្ចាពីគុណធម៌សិលធម៌សក្តិបរិសិទ្ធជាដើមលាក់អានឹងគេហៅថាក្រង្ខោតក្រោតខឹកបាទសូមអរគុណបាទអរគុណណាស់បាទចំពោះការបញ្ជាក់អំពីអត្តន័យនេះបាទចុះចំពោះអតិទេបបាទដែលអតិទេពណាដែលដែលក្រោតឲ្យសក្តិក្រោតនោះ អឺវាយើងរាប់ថាជាវិជ្ជមានដូចមួយដេចទៅបាទជាការពិតបើយើងសិក្សាគេហៅថាទេវកថាអានឹងគេយ៉ាអ្នករៀនគេតែងគ្នារាប់ថាទេវកថាគេមិនគិតថាទេវៈជាទេវតាទេគេចិត្តទទួលអង្គអធិទេពជាទូអង្គព្រះនៅក្នុងកុលសម្ព័ន្ធក្តីនៅក្នុងជំនឿរបស់កុលសម្ព័ន្ធក្តីជំនឿរបស់ជាតិណាមួយនោះក្តីគេចាត់ទុកថា ព្រះនោះជាព្រះដែលមានសក្តិនៃក្រោតដែរណាបាទបានជាសក្តិនៃក្រោតគេប្រើគឺសំដៅទៅលើទាំងព្រះទាំងមនុស្សខ្ញុំនិយាយនេះព្រះសិនប៉ុន្តែនៅពេលដែលគេប្រើសំដៅថាសក្តិនៃក្រោតនៃរបស់ព្រះណាឬក៏អតិទេពដែលត្រូវបានគេយល់ថាគឺជាការបំពេញនៅភ ীপ វិជ្ជមាននៃចរិតលក្ខណៈសម្បត្តិរបស់អតិទេពបូករួមទាំង កេរ្តិ៍គុណភាពសិលធរគុណភាពបាទជួនកណអ្នកខ្លះនិយាយព្រះដែរតែគ្មានសិលធរអានឹងដូចជាឧបមាព្រះរបស់ក្រិចមួយចំនួនដូចជា아르테미스បើលោកអ្នកសិក្សាពីអតិទេពិភពលោកយើងឃើញថាដូចប្រទេសខ្លះឬក៏ព្រះខ្លះបាទទៀមទាននឹងវាយគួរខ្ពើមដូចជាកាត់សម្លាប់បង្ហូរឈាមថ្វាយកូនជាស្ដែងដូចជាអប្រាហាំត្រូវបានព្រះឲ្យ Abraham យកកូនទៅធ្វើញាញ់បូជាមិនមាននេថាព្រះចង់សម្លាប់កូន Abraham ទេបានសេចក្តីថាជំនឿជុំវិញរបស់សង្គមនោះសម័យនោះគេសំដែងថាមនុស្សត្រូវតែពលីដោះថ្វាយដង្វាយដែលកូនខ្លួនឯងមានហ្នឹងដល់អតិទេពបាទព្រះចង់តេសសាកល្បងជំនឿ Abraham មើលបើឯងជឿអញអញជាព្រះពិតប្រកາດតើការរស់នៅនិងការប្រព្រឹត្តរបស់ឯងដូចដែលឯងហ្នឹងបានជឿពីមុនដែរឬអត់ ដូចនេះខ្ញុំអ வை នឹងខ្ញុំចង់បញ្ជាក់គឺលក្ខណៈសម្បត្តិរបស់ព្រះដែលនៅសម័យនោះគឺអាក្រក់ណាស់គឺគេប្រព្រឹត្តគេបំផ្លាញសម្លាប់នេះសរបញ្ជាក់ថាសក្តិក្រោតខ្លះគឺងប់នៅក្នុងការបំផ្លាញបើយើងមិនឆ្វាយកូនទេនាំឲ្យសក្តិស្លាប់បាទបាទដូចជាយ៉ាបថាបានសេចក្ដាថាបើខ្ញុំចេញទៅច្បាំងអ្នកដែលរត់ចេញមុនដំបូងអ្នកខ្ញុំនឹងឲ្យចិត្តរំវាយព្រះមិនទៀមទៀឲ្យគាត់យកកូនគាត់ទៅឆ្វាយឯណាប៉ុន្តែក៏រៀនពីប្រពៃណី របស់សង្គមគាត់សម័យហ្នឹងថាឲ្យតាគេអីឲ្យតាអតិទេពឆ្លើយគាត់ទៅផ្សែងសំណែនហ្នឹងគេថាធ្វើត늡ឬក៏ព្រាវពាកមួយទៀតថាលាបំន់ណាលាបំន់អានេះជាការពុតអញ្ចឹងបានជាឃើញថាបើមិនធ្វើអញ្ចឹងទេມັນលាបំន់ទេរឿងដែលសំខាន់អតិទេពហ្នឹងនឹងធ្វើរឿងក្ដៅក្រហាយមកលើបកគោលដែលបានសន្យាតែព្រះអត់អញ្ចឹងនេះព្រះយើងឬក៏ព្រះដែលបានបង្កើតផ្ទៃមេឃផែនដី បែរព្រះមានសក្តិក្រោតទៅចំពោះអំពើបាតដែលមនុស្សបានប្រព្រឹត្តទេអញ្ចឹងបើនិយាយថាអាតាសក្តិក្រោតរបស់ព្រះនោះប្រហែលគេចាត់ទុកថាបែបណាវិជ្ជមានយ៉ាងម៉េចសក្តិសុចរមិទ្ធទី1គឺអតិទេពឬក៏ព្រះដែលមានសក្តិក្រោតទៅបានគេចាត់ទុកថាគឺជាការបញ្ជាក់នៅអារម្មណ៍សင့်ចេតនានៃធម៌វិជ្ជាពិតរបស់បុគ្គលម្នាក់ឬក៏ព្រះមួយដែលមានសင့်ចេតនាចំពោះខ្លួនដើម្បីឲ្យ កុលសម្ព័ន្ធមួយក្រុមជំនឿបុគ្គលម្នាក់មានភិបបរិស័ទណេះបច្ចៈឲ្យដឹងថាតឹងវើរបស់បុគ្គលធ្វើនេះកំពុងតែទោះទៅតឹងជាមួយបំណងអតិទេពមិនអាចនឹងយាយស្រູ້យល់ថាព្រះចង់ឲ្យមនុស្សធ្វើល្អណេះមានការលើកអពលីលើកដៃបដញ្ញាដើម្បីសំដែងនៅណេះគុណធម៌គុណភាពសមត្ថធក្នុងការរស់នៅឲ្យបានត្រឹមត្រូវ ចឹងហ oh ើយសក្តិដីក្រោតរបស់ព្រះហើយនេះខ្ញុំនិយាយចំពោះជំនឿគ្រិបបោរិស័តសក្តិដីក្រោតរបស់ព្រះគឺតែងតែត្រូវបានគេសមគល់នៅក្នុងព្រះបន្ទੂរបស់ព្រះអង្គថាជាសក្តិយុតិធ្ធក្រោតនៅក្នុងផ្លូវសច្ចរិតគឺជាភៀបសំរុំគឺជាការបញ្ជាក់នៅភៀបបោរិស័តរបស់ព្រះអង្គក្នុងសក្តិសច្ចរិតគ្រប់ពេលនឹងគ្រប់កលតិសៈទាំងអស់ហើយនៅគ្រប់តម្លៃគ្រប់ហេតុការណ៍ទាំងអស់គឺដើម្បីបាទ សិក្តិដីថ្លៃធ្នូរបស់ព្រះអង្គនៅក្នុងសិក្តិសច្ចរិយនេះបានសម្ដែងចិញ្ញនៅធម្មជាតិលក្ខណៈថាព្រះអង្គល្អហើយសច្ចរិតនៅក្នុងសិក្តិក្រោតបើមិនជាបងប្អូនបើកទៅចានខាងលိုင်းណាស់ជុននិកគ្នីចម្ពោះ11បាទចតទិយកថា29ក្តីណែ Samuil 26មានច្រើនហើយខ្ញុំមិនអាចរៀបរាប់បានក៏ប៉ុន្តែក៏បច្ចៈថាព្រះស្អប់ខ្ពើមចម្ពោះសង្គម1ប្រទេស1ដែលនាំគ្នាទៅប្រពុតអំពើបាប ដែលប្រស្ចាពិសិលធម៌គំនិតដែលព្រះដាក់តាំងពីដើមមកបាទអានណាហេតុអីព្រះខ្ញាល់ពីព្រោះរូបបងនិយាយមើលសិក្សាពីចំណងបុរាណព្រះខឹងព្រះក្រោតពីព្រោះប្រទេសខ្លះដូចនិយាយហ្នឹងម៉ែយកកូនចង់និយាយហ៎កូនយកម៉ែដល់វាយពេលខ្លះមិនមែនដល់វាយសត្វយកជើងជាមនុស្សទៅជាសត្វធៀបដើម្បីជីដល់វាយហើយបើយើងសិក្សាប្រទេសមួយជួនកាល មុនអាគមអូមអាមសតតែជារឿងនាំឲ្យមនុស្សងងွေးហើយបំផ្លាញមនុស្សហើយនៅក្នុងក៏ពីរចិនកន្លែងព្រះប្រាប់ថាព្រះគឺក្រោតព្រះស្អប់ខ្ពើមអំពើទាំងអស់នឹងណាស់បាទសក្តិក្រោតប្រព្រះគឺទាស់តឹងចំពោះមនុស្សមានបាបមនុស្សដែលប្រព្រឹត្តអំពើបាបពីព្រោះម្នាក់សិកាបានបញ្ជាក់ប្រាប់គេថាគេបានប្រព្រឹត្តបាបហើយជាងព្រះចង់បញ្ជាក់សក្តិក្រោតគឺបង្ហាញអំពីក្តីស្រឡាញ់ផ្សាភ្ជាប់ជាមួយសក្តិមេត្តាករណាដើម្បី អ ꯏ ឃើញណាសក្តិក្រោតឬកំហឹងបព្រះមិនមែនមានបំណងចង់បំផ្លាញគេទេគឺដើម្បីឲ្យគេបានប្រៃចិត្តដឹងខ្លួនត្រឡប់បែរមករកសក្តិសុចរិតដែលស័ក្តិសមថាបើឯងថ្វាយបង្គំអញឯងត្រូវតែបដិសព្ទពីព្រោះអញអញជាព្រះបរិសតសតដូច្នេះឲ្យឃើញច րան កលែងព្រះដាក់បំរាមឲ្យដល់គុណចៅអ្នកដែលជឿព្រះអង្គឲ្យដឹងថាកាលណាគេយកព្រះអង្គគឺជាព្រះគេត្រូវតែ តទួលការវេផ្ cial បើគេជាកូនព្រះពិតកភីរមកភីច្រានកលែងហេប្រឺអីប្រងបានប្រាប់ហេជាពិសេសពេត្រូម្បងអំបជាក់ថាបើឯងយកអញជាព្រះអញនឹងវាយផ្ cial អីហេតអីផ្ cial ពីព្រោះអញមិនស្របាយចំពោះទង្វើដែលឯងបានប្រព្រឹត្តบาបទេតទួលបើឯងជឿព្រះហើយនៅប្រព្រឹត្តบาបទៀតអាហ្នឹងមិនអីទេតែបើជឿព្រះហើយមានព្រះមែនហើយព្រះនឹងផ្ cial យើងឯងព្រោះព្រះមិនដែលស្អប់កូនរបស់ព្រះអង្ទេឪពុកតែងតែផ្ cial វាយ អ្នកវិញប្រដៅដល់អ្នកដែលព្រះស្រឡាញ់អញ្ចឹងអ្នកណាដែលព្រះស្រឡាញ់គឺអ្នកដែលមានព្រះដែលដឹងថាព្រះស្អប់អំពើបាបមិនចង់ឲ្យគេប្រព្រឹត្តអំពើបាបនោះឯងបាទសូមអរគុណបាទអរគុណនេះបាទឥឡូវសូមអនុញ្ញាតសម្រាប់មួយផ្លែតឲ្យសូមលោកអ្នកប្រិមមរីរីកំសានជាមួយនឹងបបចម្រៀងរបស់បបសិនបាទបើលោកអ្នកបានតាមដានស្ដាប់លោកមានជាចម្ងល់បាទឬក៏ចង់ផ្ដល់ជាអនុសាសន៍ឬក៏ចង់បញ្ចេញជាមតិនោះលោកក៏អាចទូរស័ព្ទចូលរួមបាន បាទតាមរយៈទូរសាពពីរប្រព័ន្ធបាទមួយប្រព័ន្ធគឺ012 699 018និងមួយប្រព័ន្ធទៀតនោះគឺ097លេខ5 699និង018ដូចគ្នាបាទនេះទីយើងនឹងស្វាគមន៍លោកអ្នកដៃក្តីសោមណោះរីករាយបាទក្នុងពេលដែលលោកអ្នកកំពុងតែស្ដាប់បទចម្រៀងនោះលោកអ្នកក៏អាចទូរសាពចូលរួមបានដែរដើម្បីឲ្យយើងបានសំរិះសំ្នាខ្លះហើយយើងភ្ជាប់ទៅក្នុងកម្មវិធីតែម្ដងបាទឥឡូវនេះសូមរីករាយជាមួយនឹងបទចម្រៀងដ៏មេត្រី លោកអ្នកប្រិយមិត្តគ្រូសារ FM 99.5 MHz ជាទីគោរពនិងជាទីមេត្រីលោកអ្នកកំពុងតែតាមដានស្ដាប់នៅក្នុងន िती ជំនឿខ្ញុំចំងល់អ្នកបាទនៅក្នុងបទានបត្តិក្តីក្រោតរបស់ព្រះបាទយើងក៏បានពិភាក្សាជាច្រើនកន្លះម៉ោងហើយមានទាន់ឃើញលោកអ្នកប្រិយមិត្តយើងលោកទូរទស្សន៍ចូលរួមនៅឡើយបាទបើលោកមានចំណាប់អារម្មណ៍លោកអាចទូរទស្សន៍មកន िती យើងបានបាទក្នុងពេលដែលយើងផ្សាយនេះបាទន िती យើងនឹងស្វាគមន៍លោកអ្នកដែលក្តីសោមនស្សរីករាយ បាទអរគុណឥឡូវយើងនឹងបន្តនៅក្នុងការពិភាក្សានៅក្នុងប្រធានបទរបស់យើងបន្តទៀតឥឡូវលោកអ្នកប្រិមិត្តលោកទស្សនិកជនចូលរួមយើងអនុញ្ញាតទទួលតែម្ដងគ្រូសារ FM សូមជម្រាបសួរបាទបាទសូមជម្រាបសួរលោកគ្រូហើយយើងនៅទទួលស្វាគមន៍ម្ដងបាទជម្រាបសួរដល់លោកតារាបាទបាទបាទតាមដល់ស្ដាប់ទេបាទបាទប្រធានបទនេះល្អហើយជួយច្រានដែរ បាទខ្ញុំចង់លេខទូរស័ព្ទលោកគ្រូសិនសំណាងទីម្សិលមិញដែរបាទអរគុណដល់ពេលពេលណាលោកគ្រូនិយាយម៉ោងចុងក្រោយប្រហែលជា10នាទីចុងក្រោយឲ្យខ្ញុំស្ដាប់ធ្វើឲ្យឡើងឡើងវិញហើយធ្វើឲ្យខ្ញុំខំប្រឹងធ្វើឲ្យតែអាចចូលបានអរគុណជឿគ្រូឯងនៅខ្ញុំខំគ្រូសាមិននឹកស្ដាប់ស្កតតែម្ដងនេះដោយសារតែ របស់ job ជាមួយនឹងការសិក្សាផងបាទបាទហើយមានបញ្ហានឹងខាវីកាហើយជាតោងនឹងការរកកាំងធ្វើដែរបើពេលអញ្ចឹងទៅវាធ្វើឲ្យខ្ញុំស្អុយនឹងភ្នាក់ចុះខ្លាំងមែនតើបាទពេលដែលខ្ញុំស្ដាប់ម្សិលមិញធ្វើឲ្យខ្ញុំមានកំឡាំងហើយថ្ងៃនេះខ្ញុំគ្រាន់តែចូលរួមនៅទៅចិត្តដល់លោកគ្រូថាអរគុណបើដែរលោកគ្រូចាយចាយរាល់ថ្ងៃពិតជាជួយទៅចិត្តដល់ប្រៃមនុស្សស្ដាំនៅទៅប្រជាជនកម្ពុជាមែនតើ ហើយស <sche ukivazo> si no de no si, ំខាន់របស់ថ្ងៃនេះខ្ញុំចង់សួរលោកគ្រូដែលថាអឺព្រះដឹងថាមនុស្សនៅតែប្រតិតអំពើបាបហើយនឹងធ្វើខុសដែលថាតែព្រះអង្គឆ្លាញ់ប៉ុន្តែខ្ញុំមកឃើញថាមនុស្សមិនអាចធ្វើអ្វីដោយល្អដោយឯងឯងបានទេហើយមនុស្សជាច្រើនភ្លេចហើយនឹងស្ពៃប្រហែលឬក៏ពេលខ្លះបំដោយខ្លួនដែរតាម អារម្មណ៍ដែលតាមការស្រាប់ស្រាននៃចំណងអវ័យផ្សេងៗទីច្រើននៅលោកទៅនេះដែលតាក់ទាញជាមួយនឹងផ្នែករបស់យើងបាទហើយខ្ញុំចង់ព្រោះថាព្រះអង្គជៀបទាំងអស់រួចទៅហើយហេតុអវ័យបានជាព្រះអង្គនៅតែអឺជួយបណ្ដួយឲ្យមនុស្សនៅតែធ្វើជារៀងរាល់ថ្ងៃទៀតបាទបាទព្រោះខ្ញុំដឹងថាត្រង់មានអំណាចត្រង់អាចធ្វើអវ័យតែមួយពុគ្គលផ្នែកឲ្យទៅជាអវ័យក៏បានដែរ បាទបាទតែមនុស្សនៅតែប្រព្រឹត្តអំពើបាបរាល់ថ្ងៃទោះពីក្រុមហ៊ុនក៏ដោយជឿព្រះអង្គហើយក៏ដោយនៅតែប្រព្រឹត្តអំពើបាបរាល់ថ្ងៃមិនថាអ្នកណាទៅអ្នកណាទៅតែព្រះគ្រាន់ថាគឺទូទៅមនុស្សយើងនៅតែមានបាបព្រះអង្គបានលើកឡើងទៅឲ្យយ៉ូហាន1ចំ1ខ9ថាអ្នកណាដែលចូលទៅរកព្រះអង្គហើយលន់ទួបាបហើយសាល់ភាពព្រះអង្គនឹងលើកឡើងទុកដាបឲ្យគេ បាទហើយយើងចង់ដឹងថាតើការដឹកនាំទូរបស់ព្រះអង្គនៅតែអញ្ចឹងកាហូតឬក៏យ៉ាងម៉េចបាទព្រោះឲ្យពេលដែលមនុស្សជឿព្រះអង្គទៅដល់លຸນទូជំនួសឲ្យពេលក្រោយមកទីទៀតក្នុងការប្រព្រឹត្តទៅបាទហើយគេទៅដល់លຸນទូទៀតបាទតើការដឹកនាំទូរបស់ព្រះអង្គមានដែរចំណត់ដែរលទេបាទបាទសូមអរគុណខ្ញុំ បាទបាទអរគុណបាទអរគុណល uh, ោកតារាបងពទានពអរបស់សំបកុលសំនួរជូនតាលោកសំនារបស់សំជិញបាទគឺថាព្រះជ្រាបអត់នៅពេលដែលយើងពពុតហេតុអីព្រះអង្គមិនធ្វើហានទី1ខ្ញុំចង់បញ្ជាក់ថាព្រះបង្កើតមនុស្សឲ្យមនុស្សមានសេរីភាពតាំងពីอาดាមអេវ៉ាពរព្រឹតបាបព្រះអាចវាយសម្លាប់ឬក៏វាយបំបាក់ក៏อาดាមអេវ៉ាតែព្រះបានបង្កើតមនុស្សព្រៀបដោយជាពួកម្ដាយដែលស្លាញ់កូនណាព្រះអង្គមិនមែនសម្លាប់ អ្នកទាំងពីរបើសម្រាប់អ្នកទាំងពីរចោលសេចក្តីចេតនារបស់ព្រះគឺលែងមានហើយអញ្ចឹងព្រះផ្តល់ឲ្យមនុស្សរៀនចេះសង្កេតរៀនសម្គាល់ដើម្បីមនុស្សដឹងខ្លួននៅពេលមនុស្សដឹងកំហុសគឺមនុស្សចាប់ផ្តើមដឹងសេចក្តីឆ្លាញ់ព្រះកញ្ញាច្រើនអញ្ចឹងបានព្រះអង្គមានបន្ទូលថាមនុស្សដែលដឹងខ្លួនតែត្រូវបានគេអត់ទោសឲ្យច្រើនណាស់អ្នកនឹងមានក្តីឆ្លាញ់ច្រើនអញ្ចឹងនៅពេលដែលដឹងថាខ្លួនបានធ្វើខុសនៅចំពោះព្រះកញ្ញាច្រើន យើងមកព្រះយើងមានក្តីស្រឡាញ់ច្រើនហេតុអីបានជាព្រះមិនបំផ្លាញព្រះជ្រាបកំណត់ហើយបីព្រះអង្គជ្រាបដដែលជាមនុស្សលែងជាមនុស្សហើយមនុស្សគេហៅថាមនុស្សប្រើមនុស្សសុភវៈកតិមនុស្សធ្វើដូចដដែលដដែលប៉ុន្តែមនុស្សមិនមែនជាសុភវៈកតិទេមនុស្សជាសារជាតិដែលមានវិចារណញ្ញាណមានសារជាតិឈ្លាមជល់តាំងពីដើមមកឡើយបានជាព្រះបកកើតរោគឬកពីរោមចាប់៥ចពោះពីចពោះ3គេថាមនុស្សប្រព្រឹត្តអំពើបាបសួរថាព្រះអង្គបោះបង់គេចោលហេ ព្រះអង្គអត់បោះបង់ទេព្រះអង្គຈັດពិភពលោកនេះព្រះអង្គតែងតែឆ្ល lãi ដងហើយហើយដូចមានទេវមានハរាមានបុជាជាណាចុងក្រោយគឺハរាចុងក្រោយមានព្រះយេស៊ូវយាងមកណេះដើម្បីដាស់តឿនឲ្យមនុស្សលោកទាំងអ ó បាយចិញ្ចីពីអំពើបាបឲ្យគេដឹងថាអីទៅបាបបាបមិនមែនជាសំឡាប់សัตว์មិនមែនបាបមែនជាយើងទៅធ្វើអ្វីមួយយ៉ាងណាថាបើថាបាបបាបគឺយើងបដិសេធមិនទទួលស្គាល់ព្រះដែលបានបង្កើតផ្ទៃមេឃផែនដីនឹងហើយថាបាបបាបយើងទៅ បបងចោលយើងទៅប្រព្រឹត្តអ வை ដែលខុសប្រជាអំពីក្តីស្រឡាញ់ប្រព្រឹត្តហ្នឹងហើយជាបាបណាកាលណាយើងស្គាល់បាបយើងស្គាល់ព្រះយើងនឹងស្គាល់អំពីបាបហើយដូច្នេះជារឿងមួយបាយព្រះមិនចង់មិនតន់បំលែងគឺដោយសារតែប្រង់ចង់ឲ្យយើងដឹងខ្លួនថាអ வை ទៅជាបាបទៅប្រកបយើងមករកព្រះដោយបាទគេហៅថាដោយសេចក្ដិសទ្ធិចិត្តហើយទីពីរយើងឃើញថាឧទាហរណ៍ជាក់ស្ដែងក្នុងទូរឿងរឿងស្អីក៏ដោយគេមានកេរ្តិ៍អ្នកដឹកនាំរឿងប៉ុន្តែរឿងដែលល្អគឺមិន រឿងដែលនិយាយតាមរឿងដែលមិនល្អនិយាយតាមអ្នកដឹកនាំរឿងប៉ុន្តែបើអ្នកដែលតួលដែលប្រកែគឺជាតួលដែលចេះនិជយប៉ុន្តែរឿងល្អនោះគេចង់និយាយថាជារឿងដែលមានរបៀបមានลําดับลําដាប់បាទព្រះមិនមែនជាតួព្រះមិនមែនជាកវីនិពន្ធដើម្បីកំណត់រឿងតែប៉ុណ្្នឹងទេព្រះចង់ឲ្យរឿងជីវិតរបស់មនុស្សឆ្លងកាត់នៅរសជាតិពិតបកកាត់ ដែលមនុស្សអាចស្គាល់បាននៅអវ័យទៅជាក្តីឈឺចាក់ណែនេះអំពើបាបដែលខ្លួនឆ្លងកាត់អ្នកខ្លះណាបាទអ្នកខ្លះលោកស្គាល់ព្រះដែលព្រោះតែគាត់ប្រជុំមកគាត់ឆ្លងកាត់ហើយបានគាត់ទទួលស្គាល់ព្រះនឹងបើมันឆ្លងកាត់អវ័យមួយយ៉ាងទេគាត់អត់ដឹងថាព្រះជាណាណាបាទអញ្ចឹងសំនួរនឹងខ្ញុំអាចឆ្លើយបានចុងក្រោយទៀតថាតើទៅបើអ្នកធ្វើពិតអំពើបាបតើគាត់ធ្វើយ៉ាងម៉េច កពីរមចំពោះប្រមួយនិយាយច្បាស់ណាស់បើយើងជឿព្រះយើងបានរាប់ជាសុចជ្រិតជំនឿយើងមិនខ្លាយទៅជាមនុស្សមានតោចចំពោះឋានរុកទីទេយើងជាមែនជាទីសកលតាន់ដិតនៅឋានរុកទីនៅចាំមកច្បាស់កន្លែងនេះខ្ញុំបង្រៀនទេវៈវិជាដែលបញ្ជាក់ដល់លោកអ្នកបងប្អូនជឿព្រះពិតប្រកបយើងបានសង្គ្រោះពលឹងវិញ្ញាណរបស់យើងនឹងទៅឋានសួគ៌ប៉ុន្តែនៅក្នុងជីវិតរយៈពេលយូរនៅលើផែនដីបើយើងប្រព្រឹត្តអំពើបាបហើយម្ដងទៀតម្ដងទៀតទីមួយយើងបាត់ ក្តីសង្ឃឹមបព្រះលើផែនដីដែរបានគេថាអ្វីដែលជាគំរូភាពរបស់យើងក្តីសង្ឃឹមបព្រះលើផែនដីយើងបាត់អញ្ចឹងលទ្ធផលអំពើបាបដែលយើងបានប្រព្រឹត្តឧទាហរណ៍យើងជឿព្រះហើយយើងតែជួណែបរិ័យភឹកស្រាអាហ្នឹងរូបកាយផព្រះយើងមិនប្លាយបាត់ហើយបាទយើងមានគំរូអីគេកើតហៃរឿងដែលពិតប្រាកដកាលណាយើងទៅសម្លាប់គេលួយគេគេចាប់ដាក់គុកហើយទោះបីអ្នកឯងជឿព្រះក៏ដោយព្រះមិនអាចជួយបានទេ ព្រះជួយបាននៅពេលដែលយើងធ្លាក់នៅរੂតទេបើតាមរឿងផានដីជាប់គុក5ឆ្នាំសិនទៅ10ឆ្នាំសិនទៅបាទអាហ្នឹងចឹងយើងជឿព្រះគឺដើម្បីឲ្យយើងស្កបបាបពុទ្ធបុព្វទីនិយាយថាស្កលព្រះគឺស្កលសក្តីពុតសក្តីពុតនឹងដោះរឿងរួយបើយើងមិនស្កលព្រះផងគឺស្កលសក្តីពុតយ៉ាងម៉េចយើងនៅតែប្រព្រឹត្តបាបដដែលយើងគិតថាបាបគឺជារឿងធម្មតាតែស្កលព្រះបាបគឺជាបាបដែលបំផ្លាញជីវិត ដូចនេះបើសិនជាយើងជឿហើយយើងនៅប្រព្រឹត្តបាបទៀតនេះជារឿងមួយគាត់ត្រូវទទួលជ្រពោះបាបរបស់គាត់តែបើគ្រីបបោះសាត់ប្រព្រឹត្តបាបហើយលွတ်ទัวបាបទៀតមានន័យថាគាត់កំពុងពន្ធលុតភ្លើងវិញ្ញាណរបស់ព្រះឲ្យព្រះលែងមានប្រតិកម្មនៅក្នុងជីវិតហើយនិយាយថាវិញ្ញាណបោះសាត់នៅក្នុងជំងឺក៏មានលែងមានទៀតដែរបាទសូមអរគុណបាទអរគុណនេះបាទអរគុណចំពោះលោកដារ៉ាក៏ដូចជាអរគុណដល់វិក្កាមិនរបស់យើងបាទឥឡូវប្រិយមិត្តយើងទូរិស័ព្ទចូលរួមក្នុងប្រព័ន្ធ097ម្ដង បាទយើងអនុញ្ញាតទទួលប្រិយមិត្តយើងបាទបន្តទៀតបាទគ្រូសារ FM សូមជម្រាបសួរបាទបាទស្នេហ៍ទៅលោកគ្រូបាទសូមជម្រាបសួរបាទបាទសូមជម្រាបសួរបាទបាទចេញពីខាងណាជម្រាបឈ្មោះផងបាទបាទខ្ញុំខលពីខាងណាលោកគ្រូបាទបាទបាទឲ្យខ្ញុំមានចម្ងល់មួយចង់សួរដល់លោកគ្រូបាទសូមជើញបាទបាទមានឲ្យខ្ញុំបាននំមិត្តភក្តិម្នាក់ឲ្យជឿប្រែ ព <laughs> <out Adrian: cười> kind of េលហ្នឹងនៅគាត់ឈឺហើយគេត្រូវបន់សែនអញ្ចឹងលោកគ្រូបាទដល់ពេលហ្នឹងហើយខ្ញុំនាំគាត់មកព្រះវិហារអធិដ្ឋានអឺយើងទៅប៉ែតខ្លះបន្តិចហូចដល់ថ្ងៃដែលត្រូវគាត់បន់សែនគាត់អត់បន់សែនណាលោកគ្រូបាទដល់ពេលហើយថ្ងៃហ្នឹងគាត់ចាប់ឈឺខ្លាំងខ្លាំងមែនទែនឈឺរហូតដល់ស្លាប់បាទហើយពេលហ្នឹងបងប្អូនគេប្រទងមកខ្ញុំថាបានជួបព្រះសູ້បានជា បងប្អូនគាត់នាងស្លាប់បាទបើថាតែខ្ញុំនោមគាត់ឲ្យជឿព្រះអង្គអញ្ចឹងបាទហើយតើហៅថាខ្មោចកាចគាត់អញ្ចឹងលោកគ្រូបាទព្រោះយើងពេលនោះក៏ខាងអ្នកជឿហ្នឹងបានបន់ផែនអញ្ចឹងទៅពេលដល់ថ្ងៃហ្នឹងអត់អត់ព្រឹកដល់ថ្ងៃហ្នឹងចាប់តាមកាចជឿជឿពីថ្ងៃ3ថ្ងៃក្រោយមកស្លាប់ពេលយើងដឹងគាត់ខ្ញុំសួរវិញតែយើងដឹងគាត់គាត់ជឿព្រះមកពីណា អោពេលវិញហ្នឹងគាត់ថាគាត់លេះបងទាំងអស់ពេលហ្នឹងក៏ជើងធូបជើងអីគាត់បោះចោលទាំងអស់លោកគ្រូអញ្ចឹងបាទអញ្ចឹងមានន័យថាហ្នឹងជាសញ្ញាតែគាត់ប្រែចិត្តជឿអ្ហាអានោះមិនមែនគេហៅថាសញ្ញាជឿទេអានោះគ្រាន់តែជាការបដិញ្ញាសញ្ញាជឿគឺចេះអញ្ចឹងបើថាខ្ញុំសងលើកទឹកចិត្តយើងវិញខ្ញុំមិនអាចប្រទោសខ្លួនឯងហើយក៏មិនអាចថាយើងជាអ្នកដាក់កំហុសឲ្យកើតមានរឿងហ្នឹងទេណាដោយសារគាត់ទី1 អ tha... oui, no. ឺចំនួននឹងវានៅតៈតៈទាញបានន័យថាវានៅតៈទិនរឿងដែលគាត់ប្រជុំមុខដល់ព្រោះតែគាត់ជឿគាត់គិតថាវិជាស្ដីសន្យាប៉ណ្ណិខ្ញុំសូមបញ្ជាក់យើងវិញថាឈ្មោះប្រអងនោះគឺនៅពេលដែលគាត់ដឹងខ្លួនថាជាម្នាក់ណាឧទាហរណ៍គាត់ធ្លាប់សែនព្រានណាគាត់ធ្លាប់ពាក់ពន្ធរឿងអារិយអីចឹងគាត់ដឹងខ្លួនអានឹងខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងតែម្ដងបាទ មានបកគលម្នាក់ហ្នឹងគាត់ត្រូវតែទទូលយียดពីអពុករពួក4ចំនួនគាត់ត្រូវតែពីគ្រួពាក្យថាកូនមួយទៅកូនមួយគាត់ត្រូវតែទទូលទីយียดគេថាទីយียดទទូលស្នងវិញ្ញាណណាហើយគាត់ជាកូនទី4ដែលគាត់ត្រូវបន្តស្អាប់ក៏ឃើញថាគ្រួសារប្របាកមែនតែនត្រូវតែធឺហ្នឹងហើយគាត់ត្រូវតឲ្យពុកត្រូវប្រខំហ្មងថាបើកូនឯងមិនទទូលទេណាទទូលទេมันបានទេព្រោះអានេះវាជារឿងគ្រួសារ ហើយគាត់បដិញ្ញាថាអត់ទៅទទួលទេគាត់ຖືរត់ចេញមកបើທາງថ្ងៃហ្នឹងគាត់ទៅទទួលវិញ្ញាណប្រាប់ទៀតថាបើឯងមិនទៅទទួលឯងនឹងស្លាប់គាត់រត់ចេញពីខេតមកភ្នំពេញអានឹងខ្ញុំនិយាយរឿងចាស់ណានិយាយពីរត់ពីខេតមកមកហើយដល់ខេតមកអានោះវិញ្ញាណនឹងតាមទៀតថាឯងត្រូវតែស្នងបើមិនស្នងទេឯងຕົកពេលមួយអាទិត្យឲ្យឲ្យបើមិនទៅទទួលអញគឺងាប់ហ្មងបរោះនឹងក៏ដឹងថាបើគាត់មិនទៅទទួលគាត់ងាប់មែន សែបមិនដឹងរោផ្លូវណាហើយរួចជីវិតគាត់ក៏ប្រែចិត្តជឿអ្នកកន្លែងនេះជាអាយច្បាស់ម្ដងទៀតជឿមិនមែនគ្រាន់តែដោះខ្លួនឲ្យរួចពីស្ថានភាពជឿនៅពេលដែលក៏ដឹងថាព្រះមួយដែលមានអំណាចហើយស្គាល់ហើយដឹងថាខ្លួនមានបាបហើយគាត់ដឹងថាมันអាចគេចផុតស្ក្តីស្លាប់បានអញ្ចឹងបានជាគាត់រត់ចុះពីក្រំផ្ទះគាត់ទៅចាប់ដើមឃើញគ្រូគងវិលម្នាក់កាន់ដើរផ្សាយដំណអោផ្លូវគាត់សួរថាពងថាបើជឿព្រះតើនឹងបានសង្គ្រោះគាត់សួរមក ថាធ្វើម៉េចដើម្បីខ្ញុំបានសង្គ្រោះពីព្រោះឥឡូវខ្ញុំកំពុងប្រឈមមុខថាមានវិញ្ញាណមួយដេញតាមខ្ញុំបើខ្ញុំមិនទទួលរយៈពេលថ្ងៃនេះថ្ងៃនេះទេខ្ញុំនឹងស្លាប់បារោះនោះក៏រៀបរាប់រឿងរាវប្រាប់ឃூងវាពយលទៅវិញថាបើអ្នកឈ្មោះព្រះមិនមែនដើម្បីអ្នករួចជីវិតតាមពេលនឹងទេណាឈ្មោះព្រះគឺដឹងខ្លួនថាជាមនុស្សបែបណាជាមនុស្សមានបាបយើងបានបះបោយើងបានប្រឆាំងយើងជាមនុស្សដែលបង្កើតច្បាប់ណាយើងត្រូវស្គាល់អំពីរឹសកែវ ជីវិតរបស់យើងថៃយើងបានប្រឆាំងយុបបង្កើតគេហៅថាវិចារណញ្ញានសេរីនិយមខ្លួនឯងហ្នឹងណែអញ្ចឹងគាត់បានបោះចង្អុលក៏បាហាញអ៊ីចឹងទៅក៏នោមបុគ្គលហ្នឹងប៉ុន្តែលោកគ្រូហ្នឹងក៏អត់បាននិយាយពីរឿងថាជាព្រះនឹងរួចផុតអំណាចនោះវាមិនមកអឺអឺធ្វើบาបសម្រាប់យើងឯងក៏អត់បាននិយាយទៅលាឿងហ្នឹងឯងគាត់ជឿថាឬវៀងគាត់នឹងព្រះជឿព្រះអង្គថ្ងៃនេះគាត់នឹងក្លាយទៅជាមនុស្សដែលមានសេរីភាពថ្ងៃខាងមុខជាពិសេសគឺជីវិតអរគ គាត់ក៏លຸນតួប្រាយចតអធានជាមួយគ្នាទៅបរោះនឹងក៏ត្រឡប់ទៅដេកវិញក៏អឹងថាព្រះមានបារមីប៉ុណ្ណាប៉ុណ្ណាគ្រូវិលថាអ្នកជឿព្រះអ្នកនឹងមានណែអ្នកនឹងមានអំណាចដែលមកពីព្រះមែនគាត់ទៅដេកដេកក៏អធិដ្ឋានតាមគ្រូវិលណែនាំយប់នឹងក៏ចាំមើលតែវិញ្ញាណនឹងមកទៀតអត់យប់ទី2ចាំមើលមកទៀតអត់ហើយគេនិយាយទៀតថាវិញ្ញាណនឹងនិយាយថាបើ5ថ្ងៃក្រោយមកបើឯងមិនទទួលឯងនឹងស្លាប់ ចឹងគាត់រាប់ដេកងើបរាប់ថ្ងៃទី1ទី2ទី3ទី4ទី5រហូតដល់ទី6ទី7ទី8អត់ឃើញងើបគាត់ក៏ចាប់ដ้ามដឹងថាព្រះមានពិតប្រកាសក៏លូនតួប្រៃចិត្តនឹងដូចគ្នាដែរហ្នឹងទីបរិសហ្នឹងក៏ខ្លាយដូចជាគ្រូវិលរឿងនេះវាមិនខុសជារឿងដែលលោកបានជួបទេហើយខ្ញុំក៏មិនรู้ចូលរួមវិបតិសេរីដែរដែលបរិសម្នាក់បានជឿព្រះក្នុងកំឡុងពេលដែលគាត់ត្រូវប្រជុំមុខហេតុការហ្នឹងបាទអញ្ចឹងនេះជារឿងមួយដែល លោកត្រូវជឿថាមិនជាកំហុសរបស់លោកទេប៉ុន្តែជួនកាលគាត់មិនទាន់ដាច់ស្រែកអត់អន់យល់ច្បាស់ហើយហេតុកើតហេតុការនឹងផងហើយយើងមាននិយាយចាំថាយើងជួយគាត់អត់ទាន់ដូចថានៅក្នុងវទីពេទ្យនៅតែយើងជួយគាត់អត់ទាន់បាទពីព្រោះនេះជាជំនឿបុគ្គលបុគ្គលម្នាក់មានឱកាសជឿយូរហើយតែគាត់មិនជឿដល់ពេលមកជឿបន្តិចញិចអានឹងយើងបបាក់ណាស់ប៉ុន្តែយ៉ាងណាក៏ដោយបើពឹកពឹតប្រកាសទីគាត់ជឿមិនឧបមាណាដូចរឿង ទូអងនៅល so, oh! <triggered> <liturunk mic> <Bradley> ើជ well ឿឆ្កាង៣ណេះអញ្ចឹងស្អាប់តែថ្ងៃដឹងគាត់ជឿមែនបាទគាត់បានសឹងគ្រួយើងក៏មិនអាចមើលឃើញតែគាត់ទៅឋាននោះអត់ដឹងបែររឿងមួយដែលគេចោតយើងអានោះជារឿងតែរឿងសំខាន់គាត់យើងបានជួយឲ្យគាត់រួចផុតពីសេចក្តីស្លាប់ពីជំនុំជម្រះនៅខានខំលឹងមួយស្លាប់អានោះវាជារឿងប្រប័យមួយទៀតដែលយើងមិនត្រូវចោតប្រទោសទូបីគេចោតយើងអីក៏ដោយអានោះអត់សំខាន់មនុស្សយើងទូរស្លាប់មុនក្រោយគង់តែទៅដោយទឹកគ្នាតែសំខាន់ស្ថានភាពក្តីសង្ឃឹមរបស់មនុស្សនៅត្រង់ណាសូមអរគុណប៉ុណ្ណឹងទៅចោតបាទបាទ អកុសលបាទឥឡូវនេះយើងនឹងបន្តទៀតបាទដោយសារពេលវេលាក៏រង្កលទៅមុខទៅហើយបាទសូមលោកជំរាបជូនដល់លោកអ្នកនិងប្រិយមិត្តបន្តថែមទៀតបាទអមញ្ញមិញលោកជំរាបជូនអំពីសេចក្តីក្រោតរបស់វិញ្ញាណស្រីផ្សេងយ៉ាងណានិងសេចក្តីក្រោតរបស់ប្រុសឃើញថាគឺពេញទៅដោយភាពយុត្តិធម៌សេចក្តីរັດបាទគ្រប់លក្ខគ្រប់ពេលគ្រប់វេលាហើយសេចក្តីក្រោតរបស់ប្រុសគឺជាសេចក្តីស្រឡាញ់ របស់ព្រះអង្គចម្ពោះមនុស anyway> ្សសេចក្តីមេត្តាករណាដើម្បីឲ្យមនុស្សទទួលត្រកសេចក្តីសុចរិតដែរបាទអញ្ចឹងសូមលោកបញ្ជាក់បន្ថែមអំពីមនុស្សវិញម្ដងបាទចម្ពោះជំនឿទៅល voilà ើតក slot ចម្ពោះសេចក្តីក anyway>. ្រោតនឹងវិញ្ញាណនោះយ៉ាងណាឲ្យស្រៈប្រយោជន៍នៃសេចក្តីក្រោតរបស់ព្រះនោះគឺថាជួយយ៉ាងណាដែរបាទសូមចេញមនុស្សចេះខឹងដើម្បីឲ្យបង្ហាញថាមនុស្សត្រូវមានប្រតិកម្មជីវិតខ្លួនឯងជាមួយនឹងអអ្វីដែលខ្លួននឹងពេញចិត្ត ដ for so, so, right so, right ូចជាអ្នកនតីធ្វើខុសយើងអត់ជឿចិត្តព្រោះយើងឃើញថានោះជាដើមវើមិនត្រឹមត្រូវมันអាចបដិសេធបានមែនយ៉ាងហ្នឹងហើយដូចយើងចំណែននិន្ទាពីព្រោះយើងខឹងមានមាន Facebook គេប្រខុសថាខឹងហើយនឹងស្រឡាញ់វាជាធៀបដែលនៅជាមួយគ្នាខ្ញុំថាអត់ត្រូវទេខឹងគឺខឹងស្រឡាញ់គឺស្រឡាញ់ញែកឲ្យដាច់វាមិនញ៉ឹងជាធៀបដែលនៅជាមួយគ្នាស្រឡាញ់គឺស្រឡាញ់ខឹងគឺខឹងគឺខឹងអីខឹងដោយព្រោះអំពើបាបអាក្រក់មិនមែនខឹងដោយព្រោះស្លល្អទេអានឹងអត់ទេ អ៊ីចឹងយើងត្រូវតែញែកកន្លែងនឹងឲ្យដានប៉ុន្តែរឿងមួយដែលខ្ញុំចង់និយាយគឺមនុស្សចេះខឹងពို့មនុស្សចេះមានសង្ការសង្កេតហើយស្គាល់នៅអអ្វីដែលជារឿងល្អអាក្រក់ដែលមាននៅក្នុងកំណត់អញ្ចឹងបានជាបាទមនុស្សមានសារជាតិមួយគឺស្វែងរកព្រះទូទៅយ៉ាងណាក៏ដោយមនុស្សដឹងថាខ្លួនបានប្រព្រឹត្តអំពើបាបខុសត្រូវតែស្វែងរកព្រះឬឬក៏ស្វែងរកធម៌រកអានឹងដើម្បីកិច្ចផុត អីអូក្លាយជាមនុស្សម្នាក់រាប់ជាមនុស្សបានប្រសើរបាទអញ្ចឹងវាវាជួយយ៉ាងម៉េចទៀតខ្ញុំចង់បញ្ជាក់អញ្ចឹងមនុស្សយើងមានការគេហៅថាការខឹងសម្បាប៉ុន្តែក៏មានការអត់ទោសដែរអានឹងបានជាឃើញថាព្រះបានសម្ដែងក្តីស្រឡាញ់តាមរយៈប្រគុណរបស់ព្រះអង្គសម្ដែងក្តីស្រឡាញ់តាមរយៈទូអង្គព្រះយេស៊ូហ្នឹងបាទខឹងមែនព្រះអង្គខឹងលោកនេះណាបើគួនឹងខឹងខឹងមែនតែព្រះអង្គ បេទីនប្រតិបត្តិត្រាស់មួយដើម្បីដោះស្រាយឲ្យមនុស្សមានផ្លូវដែលអាចរួចផុតពីសេចក្តីស្លាប់បានយ៉ាងណាមិនមនុស្សក៏យើងមានមសយបាយើងឃើញថាដូចប្រទេសជាតិចឹងបើថាម្នាក់ប្រទេសខ្លះការសម្លាប់គេត្រូវតែជាប់ទុកគឺគេធ្វើឃាតបាញ់សម្លាប់ចោលបើនៅសារច្បាប់មានសេចក្តីតេណារគឺត្រូវមានច្បាប់ខ្លះก่อนដាក់គុកមួយជីវិតក្រណដល់ມືមុខគ្នាឃើញអានោះវាមានច្បាប់ប្រពៃណីច្បាប់សង្គមប្រទេស ដែលគេចែកអញ្ចឹងទៅប៉ុន្តែយ៉ាងណាក៏ដោយក្តីមេត្តាបុគ្គរួមសក្តីសប្បុរសក្តីស្រឡាញ់គឺជាការបញ្ជាក់សក្តីយុទ្ធធរក្តីស្រឡាញ់សក្តីកំក្រោតរបស់ព្រះដ៏ទាស់ជាមួយនឹងណាអ្វីដែលធ្វើថាបាបពីព្រោះដោយសារតែក្តីរំលងរបស់មនុស្សមនុស្សបានប្រព្រឹត្តបះបាវប្រឆាំងជាពិសេសអឺសក្តីអាក្រក់ដែលមនុស្សស្រឡាញ់ណាអានឹងឲ្យដែលព្រះអង្គមិនចង់ឲ្យមនុស្ស រស់នៅសបាយប្រមាណនេះអ្នកខ្លះចេះតែកើតទុកនិយាយឲ្យស្រួលគឺមនុស្សបောင်းប្រាថ្នាអ្វីដែលសនុកសកស្រួលមិនចង់ឲ្យក្រឲ្យឧធធរគ្រាន់តែកើតទុកលំបាកមកផ្លែតថានឹងជាអីកម្មអកសលប៉ុន្តែមនុស្សរីចចម្រើនតាមរយៈកម្មនិងអកសលនឹងឯងមនុស្សកាន់តែឈឺចាប់ទុកលំបាកមនុស្សកាន់តែស្គាល់នៃអាចកំបាំងជីវិតរកចម្លើយជីវិតឃើញពីព្រោះបើមិនតស៊ូតែនឹងនិយាយថាតស៊ូគង់តែបានសម្រេច បើមិនតស៊ូទេយើងបដេតបដោយតាមកម្មព្រេងវាសនាយើងកាន់តែបរាជ័យហេតុអីយ៉ាងដូច្នេះពីព្រោះមនុស្សក្រោតដែលកើតឡើងតាមរយៈកំហុសដោយការប្រព្រឹត្តរបស់ខ្លួនឯងផងអ្នកដីផងអញ្ចឹងយើងត្រូវតែសម្ដែងថាតើសក្តិក្រោតនាំឲ្យមនុស្សស្វែងរកផ្លូវដែលអាចជួយសង្គ្រោះជីវិតខ្លួនបែបមិនបានជាឃើញថាព្រះបានបង្ហាញសក្តិសង្គ្រោះផ្ដល់មនុស្សលោកតាមរយៈ អ្នកការបឹកសម្ដែងសិកដីក្រក់របស់ព្រះដីជំនុំជំរះរាល់ថ្ងៃនោះខ្លះទៅក៏ធ្វើទៅយើងឃើញថាបឹកគ្មានការជំនុំជំរះពីមួយថ្ងៃដូចជាអត់មានច្បាប់គ្រប់គ្រងប្រទេសទេយើងមិនដឹងជាបុកចបល់ម៉េចយើងអាននេះគេហៅថាការដែលព្រះគ្រប់គ្រងតាមរយៈការបដលដំណេះប្រាជ្ញាដល់អ្នកប្រាជ្ញាដល់អ្នកមានដំណេះដូចឲ្យដៅអាញាសឹកដល់រដ្ឋថៃបាល់ដើម្បីគេប្រកាសច្បាប់ទប់ស្កាត់ក៏អោយប្រព្រឹត្តអំពើអាក្រក់ហ្នឹងវាផលផុសពេក អ <coughs> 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 <t> ាន <coughs> ឹងហើយគេហៅថាការសំដែងនៅសក្តិដីក្រោតតាមរយៈសក្តិដីមេតាក្តីស្រឡាញ់អបាទសូមអរគុណបាទអរគុណដូចសារពេលវេលាមានកំណត់បាទជាចុងក្រោយតើលោកមានភាកពេចឬក៏អនុសាសយ៉ាងណាជូនដល់លោកអ្នកនិងប្រិមិតហើយនិងជូនពតែម្ដងសូមជឿខ្ញុំក្រនតៃលើកទឹកចិត្តថាសក្តិដីក្រោតគឺជាភារកិច្ចរបស់មនុស្សផងនិងព្រះផងបណ្ដៃមនុស្សគឺតែងទៅស្គាល់ ការស្អប់អំពើអាក្រក់គឺជាផ្លូវដែលកិច្ចផុតពីសក្តិហេនវិនិចដើម្បីកិច្ចផុតបានតរដែលយើងដឹកតែព្រះជាសក្តិសិទ្ធិដែលព្រះសក្តិក្រោយកណាស្គល់ព្រះយើងស្គល់សក្តិក្រោយនៃអំពើបាបយើងមិនមែនជាមនុស្សបិទភ្នែកបិទចំហដោយបណ្ដោយឲ្យបកុលម្នាក់ទៅប្រព្រឹត្តឬសង្គមមួយទៅប្រព្រឹត្តអំពើបាបបានទេដូច្នេះនេះជារឿងមួយដែលយើងត្រូវយល់ថាព្រះបាទខឹងចំពោះការប្រព្រឹត្តអំពើបាបរបស់មនុស្សដើម្បីឲ្យមនុស្សប្រែចិត្ត គឺត្រូវតែរាប់ជាមនុស្សដែលមានផ្លូវហើយផ្លូវនោះគឺជាផ្លូវដែលទទួលបានសក្តីសប្បុរសមេត្តាក្តីស្រឡាញ់ដែលព្រះចង់ឲ្យមនុស្សទាំងអស់ស្គាល់សក្តីយុទ្ធធម៌ក្តីស្រឡាញ់ព្រះប្រជាម្ចាស់តាមរយៈការប្រៃចិត្តនោះឲ្យเติบអាចកិច្ចផុតពីសក្តីក្រោបរបស់ព្រះពីការជំនុំជំរះនៅថ្ងៃខាងមុខទៀតដែរចឹងសូមឲ្យលោកអ្នកបានស្គាល់សក្តីសប្បុរសជីជាងកាពើប្រទេសដោយសារอำเภอบาดពិពុះព្រះស្អប់នៅอำเภอบาดកលៃណាមានบาด កាលនេះមានភៀបបឹកវដែលនោះមានកាលែងជំនុំជំរះឲ្យបាទសូមអរគុណបាទអរគុណនេះបាទលោកអ្នកប្រិមិត្តជាទីគោរពនាងជាទីស្រឡាញ់បាទនេះទេជំនឿខ្ញុំចង់ងល់អ្នកក៏បានមកដល់ទីបញ្ចប់ដែរខ្ញុំបាទមកយืนខ្ញុំបាទសិនសំឡាងបាទយើងទាំងអស់គ្នាក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកអ្នកប្រិមិត្តយើងដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមតាមដានស្ដាប់នេះទីយើងតាំងពីដំបូងរហូតមកដល់ចុងបញ្ចប់ហើយក៏សូមអរគុណចំពោះលោកអ្នកប្រិមិត្តដែលបានទូរស័ព្ទចូលរួមដែរ បាទជាចុងក្រោយសូមប្រជុំម្ចាស់គង្គជាមួយបាទនឹងប្រទីនៅសេចក្តីសក្សារនិងភាពចម្រុងចម្រើននៅក្នុងជីវិតរស់នៅសូមអរគុណសូមគ្លៀតពីលោកអ្នកតាមត្រឹមនេះសិនសង្ឃឹមថានឹងវិលមកជួបលោកអ្នកវិញនៅសប្តាហ៍ក្រោយទៀតតាមពេលនឹងម៉ោងដដែលសូមអរគុណ